បាទចឹងខ្ញុំបានឃើញថាជាមួយណាភ្លាមភ្លាមហ្គេមនេះបើសិនជាមិនវាយហើយលោកក៏មិនកើតព្រោះថាពេលដែលចូលធូនថោគឺតែតែឃើញហើយលោកបាទព្រោះថាហើយលោកតែជាហេរ៉ូមួយដែលបើកមុខនៅក្នុងប្រអងឡាញហើយជាហេរ៉ូឈ្មោះចឹងបើយើងត្រូវមុនបើសិនជាយើងចង់ចូលធោតោះតើយើងឆ្លងកាយលោកបាទតាំងឈ្មោះរកាតលាក់មកស្គៀបពីទៀតរកាភពជាទៅលើស៊ីខេតអាចទាំងអស់ល្បែអូអូ ยังไม่ได้สิระออฟริกาเต้กดอาชิมันพาซิลเกาะมากวนอ๋อได้แต่แกไม่ต้องยืนท่าสำหรับฟลิกกดเนื้อเมียนปลอดภัยแต่สำหรับผู้เล่นบอลยังก็ตะลุยแฟรงโก้แฟรงโก้วีจีเคทีออฟจังบัสันเจียเอาแฟรงโก้กดจำเกมแมปเอาไอ้มงจังโดยเจียมันยี่จังฟลิกกดเนื้อเมียนปลอดภัยจำกระโจนจมูกอับที่บ้านมาตัวไปจมูกเนื้อเมียนปลอดภัยแต่จำหมด ជាមួយនឹងស្ត្រេតជីហ្គេមពេលគាត់ចូលហ្វ្រេងកូជាមួយរបៀបត្រីកោហ្គេមគាត់តែឲ្យមកឲ្យជាមួយនឹងដូណាត់លៀបលៀបជួយរកាវ៉ៃកេះកេះគីវជួយមួយនឹងឌីសបានជាមួយនឹងធ្វើអីនេះរបៀបគាត់ចេញជាមួយនឹងហុកឆាន់កោមកចង់ស៊ីម៉ែនអត់ឲ្យទេប៉ែបាទជាមួយនឹងប៉ែប៉ែលេខលេខតុតតុតឥឡូវនេះគឺមិនឲ្យនឹងយកជាមួយនឹងសាត់ប្រៃទេជាមួយនឹងការអូក្លាបានតិចតួចរៀងក្រាន់បានដែរជាមួយនឹងការផ្អាតណាដើម្បីឲ
់មានការបន្ទូសារ៉ៃអីទេក្តារតែជាមួយនឹងឌីជីវែនចាំមើលមើលជំនួយការហុករបស់គាត់អាចនឹងល្អដោយចាពីចំនួនគាត់អាសាលេជំនួយ Franco ដែរអត់តាមទៅសម្រាប់ធីមទី2ទឹកដៃ Franco គឺដូចតែគ្នាដែរបាទជំនួយប្រភេទ Hero Pool គាត់ថាឌីតែអោបាទបន្តនិយាយចោលបលេបលេបមានការមេក្លេមកវិញទៅខ្ញុំបានពី Fly Ball ស៊ីជំនួយការគប់យកបាល់គៀជំនួយដល់ណាដែរគ្នាមិនដែរព្រោះដោយសារគេធ្លាប់ដឹងហើយថាពេលដែលយក Franco ជាមួយ Betrick មកគឺឌីស្វែងតែតដៅអោបដាក់អោបជាមួយនឹងដូណាត់ឲ្យដូណាត់មានជាមួយនឹងការរិចត្រូវបាទកាប់ស្រីតែម្ដងព្រោះរសារទៅនៅធីមហៅចេះនេះតែឯងលួចប្រាក់ហ่าអូខេគេលេងចឹងហ៎បាទតែអ្វីដែលសំខាន់មិញជាមួយនឹងការមេកផ្លេមិញហ្នឹងគឺមានការហ្វ្លិកហ្មងដាក់អោបចូលស្គីលទៅលើប្រែទីសេបាទហៀងជួយដែរព្រោះរសាមកលៀមលៀមជួយទៅថោពីការបៃជួយការបើកមេលៀមការអអេចូលតាមដល់ស៊ីខេមីការបើកជួយនៅពូវេកក្របីផ្លាទៅក្រោយជួបជួយនៅ flick ព័ត៌មាន flick ជួយការបោកវាយស្គីលយកតាមដល់ទៅលើខាងក្នុងជួយសាត់ពីខខបានហើយពីផ្លោះគេលៀមលៀមបាក់ទេទៅវាយយកតាមដល់ជួយការខាំមួយងាំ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 ចាក់ទៅជួយវិញណាជួយការហុកមួយទៀតប្រម៉ូសិនមួយថែមមួយពីនេះសម្រាប់បាត់ទៅហើយបាទជាមួយនឹងការចំណាយតិចប៉ុន្តែចំណេញច្រើនខំអ្នកមុខហុកអ្នកក្រោយបាទជាមួយនឹងការសិកជួបានតាមតោតយកបានតាមពីគៀលអេម៉ាក៏មរស់ flick ក៏ rest in peace ដូចគ្នាចាំចាប់ដើមធ្វើបានល្អទៀតបាទជាមួយសុភាវាអាក្រក់វាយលុបពេញធរនីតាខ្លួនជាអ្នកខ្លាំងខ្លងក៏ក្រៅព្រឹទ្ធពីអម៉ៃមិញខ្ញុំគាត់ថាអ្នកដែលមកយឺតហ្នឹងគឺសត្វសវែនណាប៉ុន្តែអ្វីដែលគាត់បានផ្លាស់ប្ដូរត្រឡប់មកវិញជាមួយនឹងការបាត់បង់ objective គឺគាត់យក kill បានរហូតដល់ទៅ2 kill ត្រឡប់មកវិញដូចគ្នាបាទ Yes sir ឡងមែនទេអូយ Golden ស្មើគ្នាតែអ្វីដែលសំខាន់ជាមួយនឹងដូណាគឺគាត់អត់ពាក់បីជើងណាចាំងក្លើគាត់យក BOD យកមកអូ Reno farm លើនេះលើ flick បាទតែគេនោះឯងអីយ៉ាជួយការស្បើស្បើឡងធៀបនេះចូលងាប់ងាប់ងាប់ជួយការលោតជន់មកងាប់ដាច់យកតាមដល់ជាមួយនឹង3 Martinez បាទបាទព្រោះតែយើងតែចាំដែរនៅពេលតែគេលេង jungler លើ Roger គឺគេងាយស្រួលក្នុងការ rotate ទៅ Silent មែនតើបាទបើទោះជាគ្មានវត្តមាន Roamer និង Midland ក៏ដោយបាទអញ្ចឹងជាមួយនឹង Redeem Code ជាមួយនឹងការបញ្ចុះ Code នឹងមានឱកាសបានជាមួយនឹង Epic Skin ប្រយុទ្ធដើម្បីអាណាចក្រផងដែរបាទធ្ងន់ណាហ្គេមនេះអត់ឯងនិយាយមែនអីទៅធ្ងន់ជាងគេហ្មងគឺអត់មានហេរ៉ូវាយហាយលុកនឹងបដ ாய் បាទអត់មាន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 បាទហ្គេមនេះបើក្តីរំពឹងហ្មងតាមពិតមានមានមួយគឺបាយទី5ទីដល់ពេលដែលឲ្យមូសកៅដាបុកជាមួយនឹងពមអានោះគឺវាមានតែមួយនឹងទេប៉ុន្តែអីទៅជាបញ្ហាប្រេងកូនដើរលឿនហ្នឹងប្រេងកូននឹងមិនយកនេះយកអជីលធីហ្នឹងវល់តែប្រេងទេតាមហ្គេមនេះគឺគេដេញជាមួយនឹង speed split push របស់ប្រេងទីស៊ីទៀតហើយឡោះនៅក្នុងទីម5មានអ្នកបាយទេបើសិនជាបាយទី5ខ្ញុំយើងមានតរពឹងទៅលើ boxy ត្រែហ្នឹងហើយតែបញ្ហាហ្មងហ្គេមនេះសាសគឺលេងជាមួយនឹង purify ទៀតអញ្ចឹងវាបញ្ហាជន់លើបញ្ហាតែមានអារម្មណ៍ថាហ្គេមនេះគេមានអារម្មណ៍ថាស៊ីសូលក៏រីមេតដឹងណាជួយនឹងការមកអោបលេងជាមួយនឹងអោបដូណាត់ក៏គេដឹងដូចគ្នាបាទភ្លាមភ្លាមគឺអោបដូណាត់ហ្គេមនេះក៏មិនសូវសុខសុខចិត្តហ្មងដែរបាទភ្លាមភ្លាមជាមួយនឹងការបើកសាត់មួយដើម្បីភោគឈាមជាមួយនឹង flick ដូចគ្នាសម្រាប់ទី2ក៏មានការកើតមានការអូសុផលឲ្យពី3 marketing បើមែនឃើញវត្តមានរបស់ Sen Gerwin អត់ទៅណាឆ្នាដូចគ្នាមកដល់ដល់កាត់ស្មោះឆៃមែនឃើញជាមួយនឹង fly បងអូមួយចាប់ចប់ជួយរបស់ទីខំយកតាមនោះជាមួយនឹងការដាក់ជាមួយអាតកោមួយជួយនឹងការចូលតឹងចាប់ចប់ fire យកតាមនោះជាមួយនឹងការបោកបាយដូចគ្នាមកដល់បាត់បងជាមួយនឹង flick ដូចគ្នាគប់ជួយឲ្យឆ្កាខបបានហើយលឿនលឿនជួយ Sen Gerwin 3 do ចុចខ្វាច់តបគៀអានេះ3បគៀដូចគ្នាមកដល់ជាមួយនឹងការ rindo បន្តបាត់3បគៀនោះទេ3 ma fire back line បន្តបងជួយមកវិញគ្នាមកដែរជាមួយនឹង3មក TC បាទបង14ហើយដល់គ្នាមកដែរបន្តែកលេងទៅមើលខាងលើអាកើកំពុងវាយតែដូចគ្នាមកដែរភ្លាមភ្លាមជួយនឹងដូណាត់ក៏ទៅដល់អាគ្នាតនដែរទេគ្នាតនបាត់ហើយទីមិនបានហើយបាទខ្លាំង
mà bây giờ đi nè mà ôm chỉ tư vô một tí thôi mà anh bánh bánh cứ chỉ rương môi đại khát bong vô tầm mẹn tên này tại sao nó phải lỡ đi sập bẹn đặt tê si khát chắc ngon bị cay cứ chư vô tầm mẹn tên này bây giờ vậy bị sát sập bẹn khi bên này cái vai đây nhưng vẫn có đa slow từ lỡ enemy mà đang này đến đấu cứ ắt khoa lại cứ đánh vai từ này nát chim đặt tay vào nó và đang nát tay mình tránh thì mấy miên đấy chắc có chuyện đẹp hao cứ sập bẹn mà đang em hàng lơ có bắt bóng đôi kia chúng muốn là tier 1 turret nó mid nó thập lane đôi kia mid lane có bắt bóng này một ui game này bởi vì đến đấu sợ bài vậy mà bữa nay mình chơi mấy mà cái đầu có trăm là bao nhiêu mà hero bọc quạt hay là ba chỉ bắn kê đây có bay sôn bay hay là phải đọc chắc là bay kê lô tới có cho tài khoa vậy mà khoa chết đắt asket môi khoa qua đang sao pin kẹt nghe mình thấy là bánh này chúng mình cái chọn thì boxy ban lò hai mình ta thì mấy cửa sụp tê គាត់ដូចគ្នាផងដែរលោហើយដាក់ខ្ញុំបើដូចថាអាស៊ីណាគឺជាហេរ៉ូដែលប្រភេទក្រោតគនត្រូលដូចថាគាត់មានកអណាបាទតែមិនឃើញណាពេលដែលខាំអ្នកផ្សេងអញ្ចឹងគឺជាមួយនឹងអូរ៉ាគឺជួយគ្នាតាន់ពេលទេតែដូចយ៉ាងដោយសារតែអត់មានអ្នកវាយសេតវែនផងអញ្ចឹងវាជាបញ្ហានៅក្នុងធីមហ្វាយដែរហើយមិញមូស្កើគប់គុំត្រូវទៀតតែមិនមិនគប់ត្រូវមកអង្កើដែរហើយបាយទៅស្កើទៅបាយទៅបាយអត់បានលើបាទគេដាក់គេហាយ ខាងលើក៏មានអ្នកដឹកឌីហ្វេនជាមួយនឹងប្រេតស៊ីទុកនេះដែរប្រេតស៊ីចូលទៅណាវាអាយយូគីងតាណាតាណាតាណាមានការដឹកខ្លួនខ្លួនឯងជាមួយនឹងសេតសេវិនបើសេតសេវិនក៏យកដោមមិនអីណាប្រេតស៊ីមានអត្តសញ្ញាណបាទចាំតាមមួយស្មាតទេហើយលោកហ្នឹងហ្នឹងហើយបាទតាត់បាទអត់នឹងទៅបីយើងមានខ្លួយក៏គេមកឲ្យខ្ញុំខ្លួយក៏យកខ្លួយយកអាំងតតិចបាទហើយនេះខ្ញុំយកអាំងឯណាដូចបាទមិនថោថោអាចមានការដឹកយកមកទៀតទីស៊ូហ្គេមនេះ
ាត់យកជូលីលឿនពេកហ្នឹងហើយតទៅយ៉ាងវាមានអារម្មណ៍ថាអានេះអត់ដឹងថាសម្រាប់ខូចគាត់តែងតែស្គ្រីមទៅគាត់មានប្លង់ណាដែលវាអាចនឹងយើងអត់ដឹងថាអត់ហ្នឹងវារបៀបម៉េចព្រោះថាការស្គ្រីមវាអាចនឹងចេញលទ្ធផលអីផ្សេងៗដែលយើងអត់អាចទីដឹងទៅប៉ុន្តែបីជើងកាត់ខូដោនយកហ្មងមិនយើងមើលតទៅពេលដែលត្រាស់ចុះត្រាស់ឡើងចុងក្រោយចូលស៊ូពើរបស់ខេតមួយជីនបាហ្នឹងហើយព្រោះថានេះចូលលក្ខណៈបើនិយាយថានេះគឺចូលលក្ខណៈអេចាក់ជាប់ជួយរកការបោកមុខឯងពីស្រីស្លិនអូបោកជួយការខំបោកយកដំណងបើបោកជួយនៅ fly box បាត់ហើយលៀបលៀបមានការវាង flex បោកពីការក្រោយជួយនៅនេះទៅចាក់តាមទៅពេលរត់លួតជាន់បោកជួយនៅ spell នៅក្នុងបណ្ដាជួយការបោកកម្រិតកោចាប់កោតតែស្រីស្វែនទៅទេត្រូវតចេញលៀបលៀបជួយការ gank យកជួយនៅ tier 2 train នៅខាងក្រុមឡៃដូចខ្ញុំណាបើបោកជួយនៅ tier 2ដូចគ្នាខាងនេះដោមិញដោស្គីល ultimate របស់អាស៊ីរ៉ារៀតបាទអត់កោហ្នឹងលោតខ្វាច់ទៅអត់កោបាទបាទអូបាទបាញ់មិញយើទៅហ្គេមនេះសឹកថាស៊ីសុនអត់មានប្រឡោះលេងទេពិបាកមែនតើទាំង objective ទាំង minion veil ឬក៏ពិបាកលេងសុំតែបើយើងនិយាយពីការឆោតទុកផ្ទះមកគាត់ណាទីញ៉ាត់ពេលតែមានឡតទៅក៏ពិបាក clear ទាំងឡតយេព្រោះតែដែលសាសគឺដៃវែងវាត្រិកដៃវែងទាំងអស់តែខ្ញុំមានអារម្មណ៍ថាគាត់យកជូលៀមមែនដល់ដូចយើងនិយាយយើងយកជូលៀមមកលឿនពេកអានឹងចូលលក្ខណៈ error ត្រាស់ទៀតយ៉ាបាទអូបាទរំបងលើអាស៊ីរ៉ាដើម្បីទៅការ counter ទៅលើ frame code គឺមិនងាយទេតែគិតថាចង់លេងជាមួយនឹង early game ដែលចេញមកពីការពីជូលៀនហ្នឹងគឺក៏មិនសម្រាប់នេះគ្នាបាទតាមពិតបើយើងគិតមើលទៅលើ season season ចង់លេង early game ខ្លាំងណាស់ដោយសារ4 hero របស់គាត់គឺលេង early game បានយ៉ាងហ្មងប៉ុន្តែគាត់ថាធ្ងន់ជាងគេគឺធ្ងន់មក high low ហ្នឹងគាត់ថាមក high low ញាត់ high low ចូលមួយអមេបាយ high low ណាស់បើកមកដល់ណាមួយគាត់ពិបាកដែរគាត់យកជាមួយនឹងនេះបាទតែគាត់មានឱកាសយក high low តាតែគាត់សម្រាប់ចិត្តយកជាមួយនឹង Fervious វិញបាទអាយុនេះ like net roll លៀមលៀមចូលទៅជួយការចាប់ span ចាប់ជាប់ជួយនៅ fly box ខែកតេដេញវាយយកទៅដល់ចាប់កោមួយចាប់ជាប់ជួយ set set ធ្វើចេញដែរទៅជួយការ flicker មួយដាក់ខែកោអត់ទេមួយទេជួយនេះមកដែរជួយការបាត់បោជួយនៅ box knock up ធ្វើនេះ see seven ជួយការខំចេញកោ my g ចាប់ span ចូលពីរនេះគ្នាមកដែរជួយការស៊ីរ៉ាអញមានបាញ់អា flicker ដល់ថយតពេលវេលានេះគ្នាមកដែរតែខាំទៅដល់ freestyle ដែរដោយសារគេអស់កោអីថាមានអីហ្រងគេមានអីហ្រងគាត់ freestyle ដែរ freestyle
ตามว่าเป็นคําสกอบภาษาเกจ้องไวกดเอาโลหรือก็ประดัดជាមួយនឹងការខំរបស់គាត់ក៏ประดัดอ่ะบ่าแม่นแต่จ้องอย่าทางเกอ้อตออ้ายแต่หลายทางฟรีสไตล์เนี่ยบ่ไม่ค่อยทําฟรีสไตล์โอ้ยจ้อสู้ครับบ่ฟรีลอดฟรีลอดฟรีลอดเพลบโยลอบาดอยู่ในปีฟลาสเกดีสแวนไปจึงกัดคู่ดาวน์ฟลิงแทมนั่นฟินเทอร์คราวน์ ก็เธอการตันเนี่ยเดี๋ยวซาตามาให้ลงนั่นคือกรอนอะไรอย่างเงี้ยก็เธอการตันเนี่ยก็เธอฮกเกเธอโตไวฮกเกเธอโตไวเนี่ยมีนอร์ฟีเนี่ยมีนปีจะจูดมวยมีนจิมวยจังตันจะใช้มาซีแคนมวยเทียดคือจังมาในทางก็โยรมปอกหอมเนี่ยคอร์เรชนั่งไงรมปอกหอมนั่งทำไมเหมือนแทมเดมิกนั่นเป็นไอ้ไลน์ช็อกไม้ก็มีนช็อกคอสแม็กให้จับสกิลนั่นคือเหมือนแทมเดมิกผมไปรอจุดเลยในเลยจูเลียสพุ่นเนาะนั่งไงยึดต้มใหญ่นั่งไงมุ่นหยับ ជាបងរបស់ឡូនៅក្នុងបណ្ដាទីសេក៏ដូចជាស៊ីរ៉ាទុកជន់ដែរទេលេមីនមីនមីនឡែនក៏ដូចជាបតថប់ឡែនសម្រាប់ដល់ពីក្រុមបណ្ដាជួយការបុកវៃទៅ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 វ